សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានយកអស់ព្រះកាយពលព្រះបញ្ញាញាណនិងមានព្រះរាជភក្តីភាពដ៏ស្មោះស្ម័គ្របំផុតក្នុងការថ្វាយនៅការគោរពដង្ហែតាមព្រះរាជតម្រិះនិងព្រះរាជសកម្មភាពដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅគ្រប់កាលៈទេសៈក្នុងព្រះរាជកិច្ចបម្រើប្រជារាស្ត្រការស្ថាបនាសង្គមជាតិកម្ពុជាលើគ្រប់វិស័យជាពិសេសលើវិស័យមនុស្សធម៌ដែលអង្គព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រមទាំងព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលជានិច្ចកាលព្រះអង្គមានព្រះរាជហឫទ័យទុកដាក់គ្រប់ពេលវេលាចំពោះសុខទុក្ខនិងការជួយស្រោចស្រង់អាយុជីវិតប្រជារាស្ត្រទីទ័លក្រប្រជារាស្ត្រជួបប្រទះនៅការលំបាកដោយប្រការផ្សេងៗនៅគ្រប់ទីកន្លែងពិសេសបងប្អូនរស់នៅតាមតំបន់ទីជនបទឆ្ងាយដាច់ស្រយាលទូទាំងប្រទេសក្នុងស្ថានភាពគ្រោះមហន្តរាយនៃធម្មជាតិបានបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដល់ទ្រព្យសម្បត្តិលំនៅឋានភោគផលដំណាំរបស់ប្រជារាស្ត្រកម្ពុជាព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យសោកស្ដាយនិងអាណិតអាសូរក្រៃលែងចំពោះប្រជារាស្ត្រជាកូនចៅទូតរបស់ព្រះអង្គដែលជួបប្រទះនូវការលំបាកខ្វះខាតក្នុងបញ្ហាជីវភាពគ្រួសារដោយមានផលប៉ះពាល់ពីគ្រោះធម្មជាតិមកលើប្រទេសជាតិយើងបែបនេះសម្ដេចព្រះវររាជមេដាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាទួតជាអម្ចាស់ក្នុងឱកាសប្រោសព្រះរាជទានព្រះរាជពិធីយាងសំណេះសំណាលសាកសួរសុខទុក្ខប្រជារាស្ត្រទទួលរងគ្រោះដោយទឹកជំនន់ក្នុងស្រុកល្វីឯមខេត្តកណ្ដាលថ្មីត្បិតទឹកជំនន់ជន់ចូលក្នុងពេលនោះមានសន្ទុះហូរយ៉ាងខ្លាំងបង្កឲ្យមានការលំបាកយ៉ាងណាក៏ដោយប៉ុន្តែសម្ដេចព្រះវររាជមេដាជាតិខ្មែរព្រះអង្គបានពុះពៀគ្រប់ឧបសគ្គនិងហ៊ានលះបង់នៅអ្វីទាំងអស់រហូតបានយាងជួបជុំកូនចៅទូតរបស់ព្រះអង្គជាជនរងគ្រោះរាប់រយគ្រួសារដែលក្រុមសម្ដេចឪនិងអាជ្ញាធរដែនដីបានសហការប្រម៉ែប្រមូលបងប្អូនមកពីភូមិឋាននានាស្នាក់អាស្រ័យនៅក្នុងបរិវេណវត្តសារិកាកែវឃុំសារិកាកែវស្រុកល្វីឯមព្រះរាជសកម្មភាពដ៏ឧត្តមឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងឱកាសយាងបំពេញព្រះរាជកិច្ចមនុស្សធម៌ប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅជាប្រវត្តិសាស្ត្រនេះគឺបានបង្ហាញឲ្យឃើញពីព្រះរាជគុណូបការៈដ៏ធ្ងន់របស់សម្ដេចឪសម្ដេចតាទួតនិងសម្ដេចម៉ែសម្ដេចយាយទួតព្រមទាំងព្រះករុណាព្រះមហាក្សត្រមកលើជាតិមាតុភូមិនិងប្រជារាស្ត្រយើងនៅគ្រប់ពេលវេលាព្រោះថាទុក្ខលំបាករបស់ប្រជារាស្ត្រគឺជាទុក្ខលំបាករបស់ព្រះមហាក្សត្រនិងសម្ដេចឪសម្ដេចម៉ែជាក់ស្ដែងប្រជារាស្ត្រទីទ័លក្រប្រជារាស្ត្រជួបការលំបាកក្នុងជីវភាពជនចាស់ជរាជនពិការកុមារកំព្រាកុមារអនាថាជាដើមជាពិសេសប្រជារាស្ត្រទទួលរងគ្រោះដោយទឹកជំនន់ប្រឈមមុខទៅនឹងការលំបាកខ្វះខាតគ្រប់បែបយ៉ាងត្រូវបានសម្ដេចឪសម្ដេចតាទួតសម្ដេចម៉ែសម្ដេចយាយទួតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ជាអតិបរមានិងប្រកបទៅដោយព្រះព្រហ្មវិហារធម៌សណ្ដោសប្រះប្រណីដ៏ប្រសើរថ្លៃថ្លាបំផុតប្រការដែលគួរឲ្យមោទនភាពខ្ពស់ថែមទៀតនោះកាលពីសម្ដេចឪសម្ដេចតាទួតព្រះអង្គគង់នៅមានព្រះជន្មព្រមទាំងមានព្រះជន្មវស្សាច្រើននិងមានព្រះរាជសុខភាពពុំសូវបានបរិបូរណ៍ផងនោះពុំអាចយាងសាកសួរសុខទុក្ខកូនចៅទួតនៅតាមមូលដ្ឋាននានាបានសម្ដេចម៉ែសម្ដេចយាយទួតបានជួយសម្រាលនៅរាល់ព្រះរាជកិច្ចដ៏ឧត្តមឧត្តមទាំងឡាយរបស់ព្រះអង្គដោយបានប្រារព្ធព្រះរាជពិធីយាងសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនប្រជារាស្ត្រដោយផ្ទាល់ដល់មូលដ្ឋាននានាជាបន្តបន្ទាប់ធ្វើឲ្យទំនាក់ទំនងរួមសុខរួមទុក្ខរវាងសម្ដេចឪសម្ដេចម៉ែជាមួយនឹងសុខទុក្ខរបស់ប្រជារាស្ត្របានផ្សារភ្ជាប់ក្នុងភាពរាក់ទាក់ស្និទ្ធស្នាលជារៀងរហូតមកព្
ព្រមជាមួយនេះសម្ដេចឪសម្ដេចម៉ែបានប្រោសព្រះរាជទាននៅព្រះរាជទ្រព្យដ៏សន្ធឹកសន្ធាប់ថ្លៃថ្លាជាព្រះរាជអំណោយមានជាស្បៀងអាហារថ្នាំសង្កូវសម្លៀកបំពាក់សម្ភារៈប្រើប្រាស់និងថវិកាជាច្រើនសម្រាប់គ្រួសារនីមួយៗដើម្បីចូលរួមចំណែកជាមួយនឹងព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនឹងការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជាកាកបាទក្រហមកម្ពុជាក៏ដូចជាស្ថាប័នជាតិនិងសប្បុរសជននានាក្នុងការដោះស្រាយបញ្ហាទុក្ខលំបាករបស់បងប្អូនប្រជារាស្ត្របានយ៉ាងទាន់ពេលវេលានិងធ្វើឲ្យបងប្អូនមានជីវភាពរស់នៅបានប្រសើរឡើងវិញក្នុងព្រះរាជហឫទ័យទុកដាក់ចំពោះវិស័យទ្រទ្រង់សង្គមសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងបំពេញព្រះរាជកិច្ចដល់មូលដ្ឋានភូមិឃុំជាច្រើនដូចជានៅភូមិព្រះខែឃុំកាហែងស្រុកសំរោងទងនៅវត្តពងរភូមិភក់ឃុំមហាសាំងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺនិងនៅវត្តទន្លាប់ឃុំសឹងស្រុកសំរោងខេត្តតាកែវជាដើមដើម្បីយាងទតសកម្មភាពការងារដ៏ប្រពៃរបស់ក្រុមសម្ដេចឪក្រោមការដឹកនាំរបស់សម្ដេចចៅវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានក្រុមសម្ដេចឪដែលបានយកចិត្តទុកដាក់យ៉ាងសកម្មផុសផុលបំផុតលើការងារកសាងសមិទ្ធផលព្រះរាជអំណោយដ៏ថ្លៃថ្លារបស់សម្ដេចឪសម្ដេចម៉ែមានដូចជាការកសាងស្រះទឹកប្រឡាយទឹកទំនប់ទឹកអណ្ដូងទឹកផ្លូវលំសាលារៀននិងមណ្ឌលសុខភាពជាដើមក្នុងព្រះរាជកិច្ចដ៏ឧត្តមឧត្តមនេះព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែមានព្រះរាជហឫទ័យទុកដាក់ជាដរាបនៅក្នុងរយៈពេលមួយព្រះជន្មព្រះអង្គពិសេសចាប់តាំងពីការបង្កើតឡើងនៅក្រុមសម្ដេចឪក្នុងឆ្នាំ1994នោះមកព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរសម្ដេចឪសម្ដេចម៉ែព្រះអង្គមានព្រះរាជឧត្តមគតិស្នេហាជាតិមាតុភូមិដ៏ខ្ពង់ខ្ពស់បំផុតដោយបានប្រោសព្រះរាជទាននៅព្រះរាជសមិទ្ធផលដ៏ឧត្តមឧត្តមគ្រប់ផ្នែកក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមធ្វើឲ្យព្រះរាជសមិទ្ធផលរបស់សម្ដេចឪសម្ដេចម៉ែបានចាប់បដិសន្ធិឡើងជារៀងរាល់ខែរាល់ឆ្នាំរីកដុះដាលព្រមព្រៀបដោយផ្សិតនៅពីពេញទូទាំងផ្ទៃប្រទេសដើម្បីបំពេញទៅតាមសេចក្តីត្រូវការរបស់បងប្អូនប្រជារាស្ត្រពិសេសបងប្អូនរស់នៅតំបន់ទីជនបទឆ្ងាយដាច់ស្រយាលព្រះរាជសមិទ្ធផលដ៏ថ្លៃថ្លារបស់សម្ដេចឪសម្ដេចម៉ែមានឧត្តមប្រយោជន៍ដ៏ធំធេងក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិឲ្យមានដំណើរការរីកចម្រើនជឿនលឿនថែមទៀតផ្នែកវិស័យកសិកម្មគមនាគមន៍អប់រំវប្បធម៌សាសនាសុខាភិបាលវិស័យសេដ្ឋកិច្ចសង្គមក៏ដូចជាការលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្រឲ្យមានការរីកចម្រើនធូរធារជាលំដាប់ក្នុងឱកាសយាងបំពេញព្រះរាជកិច្ចដ៏វិសេសវិសាលនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងប្រោសព្រះរាជទានព្រះរាជអំណោយសម្ដេចឪសម្ដេចម៉ែដល់បងប្អូនប្រជារាស្ត្រទីតក្រក្នុងមូលដ្ឋានទៅតាមព្រះរាជប្រវេណីដ៏ថ្កើងថ្កានរបស់សម្ដេចឪសម្ដេចម៉ែក្នុងខណៈពេលដែលព្រះអង្គយាងបំពេញព្រះរាជកិច្ចដល់ទីណាក៏ដោយព្រះអង្គតែងតែប្រោសព្រះរាជទាននូវសេចក្តីនឹករលឹកសាកសួរសុខទុក្ខនិងប្រោសព្រះរាជទាននូវព្រះរាជអំណោយសម្រាប់ផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃបន្ថែមលើការប្រោសព្រះរាជទានព្រះរាជសមិទ្ធផលជាឧត្តមប្រយោជន៍សាធារណៈដ៏យូរអង្វែងនៅក្នុងមូលដ្ឋាននីមួយៗដើម្បីប្រជារាស្ត្រជាកូនចៅទូតរបស់ព្រះអង្គមានសេចក្តីសុខសុភមង្គលក្នុងដំណើរជីវិតក្នុងព្រះរាជកិច្ចលើកកម្ពស់វិស័យសុខាភិបាលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងសំណេះសំណាលសាកសួរសុខទុក្ខកុមារនិងយាងតតសកម្មភាពដំណើរការសាងសង់សំណង់មន្ទីរពេទ្យកុមារគុណធបុប្ផាទី5មានទីតាំងស្ថិតនៅជាប់មន្ទីរពេទ្យកុមារគុណធបុប្ផាទី1និងទី4រាជធានីភ្នំពេញ
មន្ទីរពេទ្យកុមារគន្ធបុប្ផាទី5គឺជាអំណោយដ៏សប្បុរសធម៌របស់លោកសាស្ត្រាចារ្យ B.A. ប្រធានមន្ទីរពេទ្យកុមារគន្ធបុប្ផាហើយសមិទ្ធផលដ៏សំខាន់នេះគឺជាជោគជ័យថ្មីមួយទៀតដែលលោកសាស្ត្រាចារ្យប្រធានមន្ទីរពេទ្យខិតខំប្រឹងប្រែងសម្រេចបានក្នុងការបន្តពង្រីកសកម្មភាពរបស់មន្ទីរពេទ្យព្រះរាជវត្តមានដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៅក្នុងឱកាសបំពេញព្រះរាជកិច្ចដ៏ឧត្តមឧត្តមនេះគឺបានបង្ហាញពីព្រះរាជហឫទ័យដ៏មហាប្រសើរថ្លៃថ្លាដែលជានិច្ចកាលព្រះអង្គតែងតែគោរពដង្ហែតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាសុខាភិបាលជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់បំផុតក្នុងការប្រោសព្រះរាជទានព្រះរាជទ្រព្យសម្រាប់កសាងមន្ទីរពេទ្យមណ្ឌលសុខភាពសម្ភារៈសម្រាប់ប្រើប្រាស់ក្នុងមន្ទីរពេទ្យថ្នាំសង្កូវនិងថវិកាដ៏ច្រើនសន្ធឹកសន្ធាប់ជាបន្តបន្ទាប់ជួយទ្រទ្រង់ដល់សកម្មភាពរបស់មន្ទីរពេទ្យនានាពិសេសមន្ទីរពេទ្យកុមារគន្ធបុប្ផាដើម្បីលើកកម្ពស់សុខុមាលភាពរបស់ប្រជារាស្ត្រនិងកុមារកម្ពុជាក្នុងឱកាសនោះសម្ដេចព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រាស់ព្រះរាជទាននៅព្រះរាជទ្រព្យសម្ដេចឪសម្ដេចម៉ែចំនួន$10,000សហរដ្ឋអាមេរិកជាព្រះរាជជូបត្ថម្ភដ៏ថ្លៃថ្លាសម្រាប់ចូលរួមចំណែកក្នុងការសាងសង់មន្ទីរពេទ្យកុមារគន្ធបុប្ផាទី5និងយាងសំណេះសំណាលសាកសួរសុខទុក្ខព្រមទាំងប្រាស់ព្រះរាជទានព្រះរាជអំណោយសម្ដេចតាសម្ដេចយាយដល់កុមារកំពុងសម្រាកព្យាបាលជំងឺនៅមន្ទីរពេទ្យកុមារគន្ធបុប្ផាទី4និងព្រះរាជអំណោយប្រាស់ព្រះរាជទានសម្រាប់អ្នកកំដរជំងឺនៅក្នុងមន្ទីរពេទ្យនេះទៀតផងសូមថ្វាយបង្គំក្នុងព្រះរាជហឫទ័យទុកដាក់ចំពោះការរីកចម្រើននៃវិស័យព្រះពុទ្ធសាសនាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងសំណេះសំណាលសាកសួរសុខទុក្ខព្រះសង្ឃដូនជីចាស់ព្រឹទ្ធាចារ្យនិងពុទ្ធបរិស័ទជាកូនចៅចៅទូតរបស់ព្រះអង្គនិងយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបុណ្យឆ្លងព្រះវិហារគំនូស្ដីពីរឿងព្រះវេស្សន្តរនិងពុទ្ធប្រវត្តិដ៏អស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនិងសមិទ្ធផលសំខាន់ដទៃទៀតក្នុងវត្តសាលាគូហៅវត្តអំពិល3ស្ថិតក្នុងឃុំផ្សារដែកស្រុកពញាលឺខេត្តកណ្ដាលក្នុងឱកាសយាងបំពេញព្រះរាជកិច្ចនៅទីអារាមនេះសម្ដេចព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រគេនព្រះគ្រូចៅអធិការវត្តសាលាគូនៅព្រះរាជទ្រព្យរបស់សម្ដេចឪចំនួន$3,000សហរដ្ឋអាមេរិកនិងព្រះរាជទ្រព្យសម្ដេចម៉ែចំនួន$1,000សហរដ្ឋអាមេរិកដើម្បីជាព្រះរាជវិភាគទានដ៏ថ្លៃថ្លាសម្រាប់ចូលរួមក្នុងពិធីបុណ្យឆ្លងព្រះវិហារនិងសមិទ្ធផលនានាក្នុងទីអារាមនេះបន្ថែមលើសទ្ធាជ្រះថ្លារបស់ព្រះសង្ឃនិងពុទ្ធបរិស័ទជិតឆ្ងាយចំណុះជើងវត្តដែលបានខិតខំរួមកម្លាំងសាមគ្គីសម្រេចបាននៅទីសក្ការៈនេះដើម្បីគោរពបូជាចំពោះព្រះរតនត្រ័យនិងធ្វើបុណ្យធ្វើទានទៅតាមប្រពៃណីព្រះពុទ្ធសាសនាក្នុងឱកាសនោះដែរសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈបានសពព្រះរាជហឫទ័យស្ដេចយាងសំណេះសំណាលសាកសួរសុខទុក្ខនិងប្រាស់ព្រះរាជទានព្រះរាជអំណោយសម្ដេចឪសម្ដេចម៉ែជូនដូនជីតាជីចំនួន105នាក់គណៈកម្មការបុណ្យ50នាក់ប្រជារាស្ត្រ2000នាក់សិស្សានុសិស្ស200នាក់លោកគ្រូអ្នកគ្រូ19នាក់និងស្ដេចយាងរកបាតថ្វាយប្រគេនព្រះសង្ឃ72អង្គព្រមទាំងយាងបំពេញព្រះរាជកិច្ចដ៏ឧត្តមឧត្តមផ្សេងទៀតព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះវររាជមាតាជាតិខ្មែរនិងព្រះរាជឧបការៈគុណដ៏ធំធេងរបស់សម្ដេចឪសម្ដេចម៉ែក្នុងពិធីនេះបានបង្ហាញនូវព្រះរាជហឫទ័យជ្រះថ្លាខ្ពង់ខ្ពស់ថែមទៀតចំពោះព្រះពុទ្ធសាសនាដោយដែលព្រះអង្គធ្លាប់បានបំពេញព្រះរាជតួនាទីជាព្រះអគ្គពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមនៅក្នុងកម្ពុជារដ្ឋចាប់តាំងពីដើមរៀងមកក្នុងដំណើរនៃប្រវត្តិសាស្ត្ររបស់កម្ពុជាបានឈានដល់ការផ្សះផ្សាបង្រួបបង្រួមជាតិសន្តិភាពស្ថិរភាពសង្គមដែលជាឱកាសដ៏ល្អសម្រាប់កម្ពុជាពួតដៃគ្នាស្ដារឡើងវិញនូវហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិនិងវិស័យដទៃទៀតដែលឡែកលើវិស័យវប្បធម៌និងសាសនា
ព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជបិតាជាតិខ្មែរបន្តរហូតដល់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈបានសពព្រះរាជហឫទ័យរួមចំណែកយ៉ាងសំខាន់ជាមួយនឹងថ្នាក់ដឹកនាំអិសរាជជនអ្នកស្នេហាជាតិសប្បុរសជនក៏ដូចជារាជរដ្ឋាភិបាលដែលបានខិតខំបង្កើតឲ្យមានឡើងវិញនៅទីអារាមនិងការគោរពសិទ្ធិជំនឿសាសនាផ្សេងៗពិសេសព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋចាប់តាំងពីមានការរស់រានឡើងវិញនៅឆ្នាំ1979នោះមកតាំងពីរកនេះតទៅមុខក្តីសំនឹងមានក្នុងផ្នែកនេះព្រះមហាក្សត្រសម្ដេចឪសម្ដេចតានិងសម្ដេចម៉ែសម្ដេចយាយបានសពព្រះរាជហឫទ័យប្រគេននៅបច្ច័យនិងព្រះរាជទ្រព្យយ៉ាងច្រើនអនេកក្នុងព្រះរាជហឫទ័យបរិសុទ្ធជ្រះថ្លាក្រៃលែងក្នុងការជួយកសាងនៅវិទ្យាស្ថានពុទ្ធិកសិក្សាសមិទ្ធផលក្នុងទីអារាមមានកុដិសាលាព្រះវិហារបណ្ណាល័យស្រះទឹកនិងជួយកសាងផ្លូវស្ពានទៅកាន់ទីអារាមជាដើមដោយសម្រេចបាននៅតាមបណ្ដាទីអារាមជាច្រើននៅទូទាំងប្រទេសបន្ថែមលើការជួយបណ្ដុះបណ្ដាលធនធានព្រះសង្ឃការផ្គត់ផ្គង់ជីវភាពព្រះសង្ឃធ្វើឲ្យទីអារាមទាំងនោះបានរួមចំណែកថែរក្សាការពារវប្បធម៌ប្រពៃណីជាតិតាមគន្លងព្រះពុទ្ធសាសនាដែលជាអត្តសញ្ញាណជាតិកម្ពុជាយើងមិនតែប៉ុណ្ណោះព្រះរាជឧបត្ថម្ភគ្រប់បែបយ៉ាងនៅក្នុងវិស័យព្រះពុទ្ធសាសនាក៏សម្ដៅធ្វើឲ្យព្រះធម៌វិន័យរបស់ព្រះពុទ្ធដែលពោរពេញទៅដោយសិលធម៌ចរិយាធម៌ការទូន្មានព្រានប្រដៅសពបែបយ៉ាងបានដកជាប់នៅក្នុងមនោគតិរបស់ពុទ្ធបរិស័ទទាំងបុព្វជិតនិងគ្រហស្ថពិសេសយុវវ័យជាកូនចៅទូតជំនាន់ក្រោយឲ្យបន្តគោរពចំពោះព្រះធម៌ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងក្នុងគោលបំណងរំលត់ទុក្ខជៀសវាងអំពើហិង្សាអកុសលកម្មឬបាបកម្មទាំងឡាយដើម្បីស្វែងរកសេចក្តីសុខសន្តិភាពសាមគ្គីភាពសុភមង្គលសម្រាប់មនុស្សលោកទាំងអស់នៅក្នុងសង្គមនិងក្នុងពិភពលោកទាំងមូលសូមគុណដៃរនព្រះរាជកិច្ចដ៏វិសេសវិសាលមួយទៀតដែលសម្ដេចព្រះមហាក្សត្រីព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ក្នុងព្រះរាជកិច្ចបម្រើជាតិនាពេលកន្លងទៅនោះព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបុណ្យរុក្ខទិវា9កក្កដាជារៀងរាល់ឆ្នាំដែលបានរៀបចំឡើងជាលក្ខណៈទូទាំងប្រទេសនៅរមណីយដ្ឋានក្បាលស្ពានស្រុកបន្ទាយស្រីខេត្តសៀមរាបនិងនៅតាមមូលដ្ឋានមួយចំនួនទៀតព្រះរាជសកម្មភាពដ៏ថ្លៃថ្លានេះគឺជាព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតនៃព្រះករុណាព្រះវររាជបិតាកសិកម្មជាតិសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គតែងយកព្រះរាជហឫទ័យទុកដាក់ជាដរាបអំពីសុខទុក្ខរបស់ប្រជារាស្ត្រនិងការរីកចម្រើនគ្រប់ផ្នែករបស់សង្គមជាតិក្នុងនោះការដាំដុះព្រៃឈើឡើងវិញជាការងារមួយមានសារៈសំខាន់បានចាប់បដិសន្ធិឡើងក្រោមស្នាព្រះហស្ថដ៏ថ្លៃថ្លារបស់ព្រះអង្គចាប់តាំងពីក្នុងទសវត្សរ៍ឆ្នាំ50រហូតមកដើម្បីការពារនិងលើកកម្ពស់វិស័យព្រៃឈើក្នុងព្រះរាជាណាចក្រកម្ពុជាមិនតែប៉ុណ្ណោះព្រះរាជហឫទ័យទុកដាក់បន្ថែមទៀតនៃព្រះករុណាព្រះវររាជបិតាកសិកម្មជាតិនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរនៅក្នុងឱកាសបុណ្យនេះក៏បានបង្ហាញពីព្រះរាជហឫទ័យព្រះរាជទានការគាំទ្រដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការថែរក្សានិងអភិវឌ្ឍធនធានព្រៃឈើឲ្យបានចម្រើនលូតលាស់ឡើងវិញព្រោះថាព្រៃឈើមានគុណប្រយោជន៍គ្រប់បែបយ៉ាងដូចជាបានបង្កើតនៅគម្របបៃតងជាប្រភពនាំមកនៅទឹកភ្លៀងជារបាំងការពារខ្យល់ព្យុះជាទីជម្រករបស់សត្វព្រៃនិងជីវសាស្ត្រចម្រុះធ្វើឲ្យបរិស្ថានមានភាពបរិសុទ្ធនិងជារមណីយដ្ឋានបម្រើដល់វិស័យទេសចរណ៍ជាដើមព្រះរាជសកម្មភាពប្រកបដោយគុណប្រយោជន៍ចំពោះជាតិដែលគួរឲ្យកត់សម្គាល់ថែមទៀតនោះគឺព្រះរាជសកម្មភាពជួយទ្រទ្រង់អង្គការសមាគមនានាក្នុងព្រះរាជកិច្ចដ៏សំខាន់នេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យសន្តោសប្រោសប្រណីដល់ថ្នាក់ដឹកនាំ
និងមន្ត្រីក្នុងស្ថាប័នជាច្រើនបានចូលក្រាបថ្វាយបង្គំគាល់ទទួលយកព្រះរាជទ្រព្យសម្រាប់ប្រើប្រាស់ជាប្រយោជន៍នៅក្នុងស្ថាប័ននីមួយៗក្នុងព្រះរាជហឫទ័យមេត្តាករុណាដ៏មហាប្រសើរខ្ពង់ខ្ពស់បំផុតនៃអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរប្រាព្រះរាជទានលើការជួយស្រោចស្រង់អាយុជីវិតកុមារជាចៅទូតរបស់ព្រះអង្គសម្ដេចយាយទូតបានសពព្រះរាជហឫទ័យប្រាព្រះរាជទានព្រះរាជទ្រព្យចំនួន$20,000អាមេរិកជារៀងរាល់ឆ្នាំនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាក្នុងការបន្តជួយទ្រទ្រង់សកម្មភាពរបស់មន្ទីរពេទ្យកុមារគុណធបុប្ផាមិនតែប៉ុណ្ណោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរនិងព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតដែលបានប្រោសព្រះរាជទានព្រះរាជដំណាក់ខេត្តកោះកុងមានតម្លៃចំនួន$6,500,000អាមេរិកសម្រាប់សកម្មភាពព្យាបាលរបស់មន្ទីរពេទ្យគុណធបុប្ផាព្រះអង្គបានប្រោសព្រះរាជទានព្រះរាជទ្រព្យព្រះករុណាព្រះបរមរតនកោដ្ឋដែលបានរក្សាទុកនៅធនាគារប្រទេសបារាំងមានចំនួនសរុប$17,000ព្រមទាំងដង្វាយពីក្រុមហ៊ុនសម្បរសជននានាត្រូវបានសម្ដេចព្រះវររាជមេដាជាតិខ្មែរព្រះអង្គប្រោសព្រះរាជទានដល់មន្ទីរពេទ្យគុណធបុប្ផាដើម្បីជាឧត្តមប្រយោជន៍នៃការជួយសង្គ្រោះអាយុជីវិតនិងការថែបំពាន់សុខុមាលភាពកុមារជាចៅទូតរបស់ព្រះអង្គព្រះរាជទ្រព្យចំនួន$20,000អាមេរិកនិងសម្ភារៈសិក្សាមួយចំនួនទៀតសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រាព្រះរាជទានជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាថ្មីមួយទៀតសម្រាប់បន្តការជួយទ្រទ្រង់សកម្មភាពរបស់អង្គការដើម្បីភាពញញឹមនៃកុមារដែលបានជួយបីបាច់រក្សាកុមារកំព្រាកុមារអនាថាកុមារក្រីក្រជួបការលំបាកឲ្យបានរស់រានមានជីវិតប្រកបដោយចំណេះដឹងនិងមានអនាគតល្អព្រះរាជទ្រព្យចំនួន$20,000អាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានជាព្រះរាជឧបត្ថម្ភថ្មីដ៏ឧត្តុង្គឧត្តមសម្រាប់បន្តជួយលើកកម្ពស់សកម្មភាពរបស់អង្គការគ្រួសារថ្មីដែលបានខិតខំចិញ្ចឹមថែរក្សានិងបណ្ដុះបណ្ដាលចំណេះដឹងផ្សេងៗដល់កុមារពិការភ្នែកនិងកុមារគួរថ្លង់កម្ពុជាក្នុងរយៈពេលចំនួនជាង20ឆ្នាំកន្លងមកនេះព្រះរាជទ្រព្យចំនួន$10,000អាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោសព្រះរាជទានជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាថ្មីមួយទៀតបន្ថែមលើព្រះរាជទ្រព្យដែលបានប្រោសព្រះរាជទានក្នុងមួយឆ្នាំចំនួន$10,000អាមេរិកក្នុងឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះអង្គជារៀងរាល់ឆ្នាំសម្រាប់ចូលរួមចំណែកក្នុងការបន្តជួយជំរុញឲ្យសកម្មភាពព្យាបាលរបស់មន្ទីរពេទ្យព្រះសីហនុមណ្ឌលនៃក្តីសង្ឃឹមទទួលបានជោគជ័យជាបន្តទៅទៀតក្នុងការថែទាំសុខភាពប្រជារាស្ត្រពិសេសប្រជារាស្ត្រក្រីក្រឲ្យបានជាសះស្បើយពីជំងឺដង្កាត់ផ្សេងទន្ទឹមនឹងនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ថែមទៀតចំពោះសកម្មភាពរបស់អង្គការសមាគមដែលព្រះអង្គគង់ជាព្រះប្រធានកិត្តិយសនៅក្នុងឱកាសប្រារព្ធព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរនៅក្នុងឆ្នាំនេះនិងក្នុងបណ្ដាឆ្នាំកន្លងមកព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានសម្ដេចគតិព្រះបណ្ឌិតប៊ុនដានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងសមាជិកសមាជិកាចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនិងទូលថ្វាយអំពីសកម្មភាពការងាររបស់កាកបាទក្រហមកម្ពុជាសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរមានព្រះរាជសុវណ្ណីកោតសរសើរចំពោះជោគជ័យដ៏ធំធេងរបស់កាកបាទក្រហមកម្ពុជាដែលបានសម្រេចឡើងក្រោមឆន្ទៈមនសិការស្នេហាជាតិស្នេហាមនុស្សធម៌ដ៏ថ្លៃថ្លារបស់សម្ដេចគតិព្រះបណ្ឌិតប៊ុនដានីហ៊ុនសែនតែបានគោរពនិងដង្ហែតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងការដឹកនាំដែលប្រកបទៅដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់និងហ៊ានលះបង់ទាំងកម្លាំងកាយបញ្ញាស្មារតីអ្វីទាំងអស់ព្រមទាំងបរិច្ចាគនូវធនធានផ្ទាល់ដោយមានការចូលរួមយ៉ាងសកម្មពីសមាជិកសមាជិកាអ្នកស្ម័គ្រចិត្ត
ដៃគូសហប្រតិបត្តិការនិងកម្លាំងមនុស្សធម៌ទាំងមូលក្នុងការអនុវត្តនូវរាល់សកម្មភាពគ្រប់ផ្នែករបស់កាកបាទក្រហមកម្ពុជាបានចម្រើនលូតលាស់ដោយឥតឈប់ឈរជាពិសេសលើការងារមនុស្សធម៌នៃការជួយសង្គ្រោះប្រជារាស្ត្រក្រីក្រប្រជារាស្ត្រទទួលរងគ្រោះដោយធម្មជាតិនិងឧបទ្ទវហេតុផ្សេងៗជនចាស់ជរាគ្មានទីពឹងពំនាក់កុមារកំព្រាកុមារអនាថាជួបការលំបាកជាដើមរស់នៅតាមទីកន្លែងនានាបានយ៉ាងទាន់ពេលវេលាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានព្រះរាជឧបត្ថម្ភព្រះរាជទ្រព្យជារៀងរាល់ខែនិងក្នុងឱកាសបុណ្យស្វែងរកជំនួយឧបត្ថម្ភសម្រាប់ជួយទ្រទ្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាព្រះរាជទ្រព្យចំនួន$3,000អាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានចំពោះសមាគមកាយរដ្ឋនារីកម្ពុជាសម្រាប់ចូលរួមចំណែកជំរុញឲ្យចលនាកាយរដ្ឋនារីកម្ពុជាកាន់តែមានសន្ទុះរីកចម្រើនទៅមុខយ៉ាងរឹងមាំឈានទៅសម្រេចបាននូវគោលដៅសំខាន់ៗរបស់សមាគមដែលបានជួយអប់រំបណ្ដុះបណ្ដាលដល់យុវតីកុមារីកម្ពុជាមានការរីកចម្រើនគ្រប់លក្ខណៈសម្បត្តិចេះជួយខ្លួនឯងជួយគ្រួសារជាគំរូល្អដល់អ្នកដទៃនិងចូលរួមចំណែកក្នុងកិច្ចការអភិវឌ្ឍប្រទេសជាតិព្រះរាជទ្រព្យចំនួន$3,000សហរដ្ឋអាមេរិកបានប្រោសព្រះរាជទានចំពោះក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីសម្ដៅធ្វើឲ្យក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីទទួលបានជោគជ័យជាបន្តទៀតលើការងាររើសអើងប្រឆាំងនឹងនារីភេទការងារបង្ក្រាបអំពើពង្រត់ជួញដូរមនុស្សអំពើអាជីវកម្មលើមនុស្សនិងការងារសំខាន់ៗដទៃទៀតដែលនាំមកនូវឧត្តមប្រយោជន៍ជូនជាតិនិងស្ត្រីកម្ពុជាសូមថ្វាយបង្គំព្រះរាជទ្រព្យចំនួន$2,000សហរដ្ឋអាមេរិកបានប្រោសព្រះរាជទានដល់សមាគមដូនជីនិងឧបាសិកាកម្ពុជារដ្ឋដែលជាព្រះរាជទានដ៏ថ្លៃថ្លាសម្រាប់បន្តជួយទ្រទ្រង់សកម្មភាពរបស់សមាគមឲ្យសម្រេចទទួលបានលទ្ធផលយ៉ាងល្អប្រសើរថែមទៀតលើការបំពេញភារកិច្ចទាំងផ្នែកពុទ្ធចក្រអាណាចក្រផ្នែកមនុស្សធម៌និងការកសាងសមិទ្ធផលនានាជាដើមដែលសមាគមដូនជីនិងឧបាសិកាកម្ពុជារដ្ឋបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់វិស័យព្រះពុទ្ធសាសនាការអភិវឌ្ឍសង្គមជាតិនិងធ្វើឲ្យដូនជីឧបាសិកាសិលវតីកុមារីជាកូនចៅចៅទូតរបស់ព្រះអង្គទទួលបាននូវចំណេះដឹងគ្រប់ផ្នែកប្រកបដោយសីលធម៌មានការតស៊ូក្នុងជីវិតនិងខិតខំរួមសាមគ្គីគ្នាប្រតិបត្តិនូវរាល់អំពើល្អទាំងឡាយដើម្បីប្រយោជន៍ដល់បុគ្គលគ្រួសារនិងសង្គមជាតិចំពោះព្រះរាជកិច្ចយាងទទួលជួបទំនាក់ទំនងជាមួយថ្នាក់ដឹកនាំអិសរាជជនជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តមានជាច្រើនគណៈប្រតិភូជាពិសេសសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនដឹកនាំដោយឯកឧត្តមស៊ីជីនពីងប្រធានាធិបតីចិនក្នុងឱកាសដែលឯកឧត្តមបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាពីថ្ងៃទី13ដល់ថ្ងៃទី14ខែតុលាឆ្នាំ2016ក្នុងព្រះរាជសវនាការដ៏វិសេសវិសាលនោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរបានសម្ដែងនូវការអបអរស្វាគមន៍យ៉ាងកក់ក្ដៅបំផុតជូនឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនដែលបានឆ្លៀតពេលវេលាដ៏មានតម្លៃក្នុងឱកាសបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋអញ្ជើញមកថ្វាយបង្គំព្រះអង្គក្នុងសេចក្តីរាប់អានដ៏ជិតស្និទ្ធជាមហាគ្រួសារតែមួយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរមានព្រះរាជសវណ្ណីអំណរគុណចំពោះដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋរបស់ឯកឧត្តមប្រធានាធិបតីស៊ីជីនពីងនៅកម្ពុជាជាព្រឹត្តិការណ៍មួយដែលមានអត្ថន័យដ៏ធំធេងជាប្រវត្តិសាស្ត្រ
សម្រាប់ការបន្តដ៏ប្រសើរបំផុតនៅប្រពៃណីដ៏យូរលង់នៃមហាមិត្តភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនដែលមានការរីកចម្រើនក្នុងលក្ខណៈល្អពិសេសក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងភាពឆ្លៀសវៃបំផុតរបស់ថ្នាក់ដឹកនាំកម្ពុជាចិនមានជាច្រើនជំនាន់មកហើយព្រះអង្គមានព្រះរាជសវណ្ណីអំណរគុណជាអនេកបការចំពោះគុណូបការៈដ៏ថ្លៃថ្លារបស់មហាមិត្តចិនដែលបានយកចិត្តទុកដាក់បំផុតក្នុងការពិនិត្យព្យាបាលព្រះរាជសុខភាពថ្វាយព្រះរាជវង្សានុវង្សខ្មែរនិងជួយគាំទ្រដល់ដំណើរការអភិវឌ្ឍនៅកម្ពុជាឯកឧត្តមប្រធានាធិបតីស៊ីជីនពីងបានថ្វាយព្រះពរថ្វាយនៅសេចក្តីនឹករលឹកប្រកបដោយមនោសញ្ចេតនាគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងបានទូលថ្វាយអំពីគោលបំណងនៃដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋដ៏ឧត្តមឧត្តមរបស់ឯកឧត្តមនៅកម្ពុជាសម្ដៅបន្តជំរុញឲ្យចំណងមេត្រីភាពជាភេទរៈរវាងប្រជាជននៃប្រទេសយើងទាំងពីរចិនកម្ពុជាឲ្យកាន់តែទទួលបាននូវភាពចម្រើនរុងរឿងនិងស្និទ្ធស្នាលគ្រប់ពេលវេលានៅក្នុងខែមករាឆ្នាំ2017សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសោកព្រះរាជហឫទ័យប្រើព្រះរាជទានសវនាការជាមួយឯកឧត្តមបណ្ឌិតតូនីតាន់កេងយ៉ាំប្រធានាធិបតីនៃសាធារណរដ្ឋសិង្ហបុរីនិងលោកជំទាវក្នុងឱកាសដែលឯកឧត្តមប្រធានាធិបតីបានដឹកនាំគណៈបព្វភូជាន់ខ្ពស់សិង្ហបុរីមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋសិង្ហបុរីបានថ្វាយព្រះពរថ្វាយនូវមនោសញ្ចេតនានឹករលឹកដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមប្រធានាធិបតីសិង្ហបុរីបានទូលថ្វាយអំពីដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋរបស់ឯកឧត្តមនៅកម្ពុជានាពេលនោះសម្ដៅបន្តរឹតចំណងមេត្រីភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរសិង្ហបុរីកម្ពុជាដែលបានត្រួសត្រាយនៅមេគាមិត្តភាពដ៏ភ្លឺត្រចះត្រចង់ដោយស្នាព្រះហស្ថដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្នាក់ដឹកនាំកម្ពុជាសិង្ហបុរីក្នុងជំនាន់មុនឲ្យមានការរីកចម្រើននិងជ្រាលជ្រៅថែមទៀតសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គមានព្រះរាជហឫទ័យបេតិសោមនស្សក្រៃលែងសូមអបអរស្វាគមន៍យ៉ាងកក់ក្ដៅចំពោះដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋរបស់ឯកឧត្តមប្រធានាធិបតីសិង្ហបុរីនៅកម្ពុជាជាទស្សនកិច្ចបាននាំមកនូវគុណប្រយោជន៍ដ៏សំខាន់ក្នុងការបន្តពូនជ្រុំឲ្យទំនាក់ទំនងមិត្តភាពដ៏ប្រពៃរវាងកម្ពុជាសិង្ហបុរីមានភាពរឹងមាំថ្កុំថ្កើងនិងថិតថេរជានិច្ចនិរន្តរ៍នៅក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាគម្រប់81ព្រះវស្សាយាងចូល82ព្រះវស្សារបស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងពោរពេញទៅដោយសេចក្តីសោមនស្សរីករាយអធិបធម៌នៃឆ្នាំនេះព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាទាំងមូលសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការថ្វាយសម្ដេចព្រះវររាជមាតាជាតិខ្មែរនិងសូមសម្ដែងនូវសេចក្តីកតញ្ញូតាធម៌ជាអនេកបការថ្វាយចំពោះព្រះមហាករុណាธิគុណដ៏ធ្ងន់ដែលព្រះអង្គបានលះបង់ទាំងព្រះកាយពលព្រះបញ្ញាញាណនិងព្រះរាជទ្រព្យដ៏ឧត្តមឧត្តមបំផុតដើម្បីប្រោសព្រះរាជទានជាព្រះរាជឧបត្ថម្ភក្នុងវិស័យអប់រំសិក្សាធិការសុខាភិបាលវប្បធម៌សាសនាការអភិវឌ្ឍគ្រប់ផ្នែកនៅទីជនបទព្រះរាជហឫទ័យសណ្ដោះប្រោសប្រណីដល់ជីវភាពប្រជារាស្ត្រទីតក្រជាដើមដោយគោរពដង្ហែតាមព្រះរាជតម្រិះជាព្រះរាជគំរូវីរភាពដ៏ឧត្តមឧត្តមបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីបុព្វហេតុនៃភាពចម្រើនថ្កុំថ្កើងរបស់ជាតិមាតុភូមិនិងព្រះអង្គគង់នៅជាម្លប់ដ៏ត្រជាក់ត្រជុំក្នុងសេចក្តីសុខសន្តិភាពដ៏ពេញបរិបូរណ៍
សម្រាប់កូនចៅចៅទួតបានជ្រកកោនក្នុងភាពកក់ក្ដៅនាពេលកន្លងមកដើម្បីឆ្លើយតបទៅនឹងព្រះមហាករុណាธิគុណដែលមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាជាកូនចៅចៅទួតសូមបដិញ្ញារួមសាមគ្គីឯកភាពគ្នាជាធ្លុងមួយក្នុងការខិតខំពុះពៀនៅរាល់ការលំបាកគ្រប់យ៉ាងហើយខិតខំបង្កើនស្មារតីយកចិត្តទុកដាក់លើការអនុវត្តគ្រប់ភារកិច្ចតាមមុខជំនាញរៀងៗខ្លួនឲ្យបានសម្រេចលទ្ធផលយ៉ាងល្អប្រសើរគោរពដង្ហែតាមព្រះរាជតម្រិះដឹកនាំដ៏ឆ្លៀវវៃនិងប្រកបដោយព្រះរាជគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់នៃសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះរាជាណាចក្រកម្ពុជាមានវឌ្ឍនភាពលើគ្រប់ផ្នែកគ្រប់វិស័យប្រកបដោយកិត្តិយសកិត្តិយសនុភាពដ៏រុងរឿងថ្កើងថ្កានបានភ្ជាប់និស្ស័យទៅនឹងសម័យមហានគរនិងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងឡើងវិញព្រមជាមួយនេះសូមសម្ដែងនូវមនោសញ្ចេតនាស្វាមីភក្តិនិងរីករាយចូលរួមអបអរសាទរយ៉ាងក្លៀវក្លាបំផុតចំពោះព្រះរាជពិធីបុណ្យដ៏មហាវិសេសវិសាលពោពេញដោយជ័យមង្គលនេះនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះតេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានឫទ្ធីបារមីនៃទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំរកាព្រះនាមកិមិរាទេវីនិងព្រះឥន្ទព្រះព្រំជាដើមសូមជួយអភិបាលគ្រងរក្សានិងប្រោះព្រំនៅទឹកអមរិតប្រសិទ្ធិពរជ័យដ៏បវរមហាប្រសើរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គមានព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ចាក់ផុតពីព្រះរោគាទាំងឡាយមានព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីព្រះអង្គបានគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ត្រជុំចម្រុងចម្រើនដល់ព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គជារៀងរហូតតទៅ